ៀបសួរអងបងនេះជាឡូរីដែលខាងបងយករៀបចំធ្វើលក់ឲ្យភ្ញៀវទេសចរចាបងតែខ្ញុំមិនមែនអ្នកធ្វើខ្លួនឯងទេអ្នកគាត់អ្នករត់រីនៅនឹងគេគាត់អ្នកធ្វើលើកឲ្យយើងអញ្ចឹងយើងអ្នកលើកពីគាត់ហើយជីវភាពគាត់រត់រីមិនសូវជាបានថ្លៃទេក្នុងម្នាក់មួយជើងបានតែ 7,000 អញ្ចឹងគាត់រកអាជីពក្រៅអានេះគាត់លើកឲ្យខ្ញុំ 10,000 ប៉ុន្តែខ្ញុំលក់ឲ្យគេវិញបានមួយចំណេញតែ 2,000 ទេប៉ុន្តែយើងជួយលក់គាត់ដោយសារយើងទិញពីគាត់ទៅគាត់មានអាជីពមួយផ្សេងក្រៅពីរត់រីអញ្ចឹងគាត់បានកម្រៃចូលគ្រួសារគាត់បានលុយដុំនេះហ្នឹងហើយហើយក្នុងរយៈពេល3ថ្ងៃឬក៏4ថ្ងៃគាត់ធ្វើឲ្យដុំអញ្ចឹងយើងជួយរំលែកទុកលំបាកគាត់ដែរហើយលក់ឲ្យភ្ញៀវត្រជាក់ត្របតទេលក់$3ចាលក់3រៀលអញ្ចឹងទាំងខ្មែរទាំងបរទេសហើយក្នុងម៉ាឡារីយើងអត់ចំណេញច្រើនពីគាត់ទេធ្វើម៉េចឲ្យតែបានលក់ដាច់ឲ្យអ្នកភូមិយើងមានមុខរបររងឲ្យលក់បានដាច់ទៅឆាប់បានធ្វើឲ្យថ្មីមកគាត់បានលុយទៀតក្នុងគ្រីធ្វើនឹងយកវាឈើប្រភេទអានេះអាស័យបងតែអានេះឈើបនឈើធ្នងគេគាត់ធ្វើឈើឬក៏ធ្នងអីទៅអានេះក៏តិចឈើដែរគេតែមីងខ្ញុំគាត់ជ្រាកចោលអាឈើខូចស្អុយអញ្ចឹងគាត់រើសវាហ្នឹងមកយកមកធ្វើខ្លះតែបានគេថាគាត់ធ្វើហ្នឹងធ្វើក្រៅពីតំបន់ដែលគាត់ប្រកបធ្វើអត់បើកហ្នឹងហើយគាត់យកនេះគុំគុំព្រោះថាចាអានេះគាត់ថារយចំណូលបានលុយដុំអញ្ចឹងណាលុយរតនរីគាត់គាត់ទិញអីញ៉ាំតិចតួចហ្នឹងអស់មកកប៉ិតរតនរីនេះសង្ឃឹមលើធីបភ្ញៀវគាត់ឲ្យបើតាមរត់មួយជើងបាន7,000ហើយមានការគ្រប់គ្រងយ៉ាងម៉េចដែរយើងផលិតផលរបស់យើងដែររៀបចំជាឡូរីបែបនេះហ្នឹងគ្រប់គ្រងដែរដោយសារអីគេគិតថានេះជារបស់អនុស្សាវរីយ៍ដូចនៅកំពង់សោមគេមានរូបខ្យងរូបអីអនុស្សាវរីយ៍នៅសៀមរាបគេមានរូបអង្គរវត្តរូបអីចឹងប៉ុន្តែអានេះតំណាងនៃការរត់ឡូរីបន់យើងអញ្ចឹងកន្លែងនេះគេមានឡូរីអញ្ចឹងយើងត្រូវធ្វើអានរបៀបដែលតាមពិព័រណ៍សម្រាប់កន្លែងយើងមានអីយើងត្រូវធ្វើហ្នឹងចាឲ្យគាត់ឃើញពេលខ្លះនេះយើងរត់យើងតាំងរបៀបឡូរីប៉ុន្តែសម្រាប់អ្នកនៅអូស្លាយដែលយើងជិះពីរ៉ានេះទៅដល់រ៉ាមួយទៀតគាត់មានតាមប្រព័ន្ធរបៀបជិះអាយយឺតរបៀបឡូរីដែរប៉ុន្តែគាត់បោះពុំជិះអាយយឺតឲ្យយើងឡូរីឈើនេះមានលក់តែនៅក្នុងភូមិនេះទេមានតែនៅភូមិនេះនៅតែនេះហើយនឹងរ៉ាមួយទៀតសម្រាប់តែពីរ៉ាហ្នឹងឯងដែលមានអានឡូរីហ្នឹងលក់ភាសាអីយើងមានតំណាងនៅលើដៃរៃហើយស្រាប់លក់ក្នុងមួយថ្ងៃក៏មួយអាទិត្យអីចំណេញបានប្រមាណឡូរីវត្ថុអនុស្សាវរីយ៍ក្នុងមួយអាទិត្យយើងលក់ប្រហែលជាបាន10ឡូរីទៅជា15ឡូរីបងដាច់ទេប៉ុន្តែបើស្ងាត់ភ្ញៀវអញ្ចេះលក់មិនដាច់ទេស្អីគេហ្នឹងភិកច្រើនទៅជា2សប្តាហ៍អីបានយើងលក់បាន10ប៉ុន្តែភិកច្រើនមិនដាច់ជាជនបរទេសគាត់មិនសូវទិញហ្មងទៅជាដាច់ខ្មែរយើងមកពីសៀមរាបអីចឹងគាត់ទិញទៅវិញឬថានៅពេលខាងមុខហ្នឹងនឹងមានការស្ថាបនាផ្លូវហ្នឹងឯងជាដើមអីចឹងប៉ុន្តែប្រហែលជាមានការផ្អាកនៅឡូរីធ្វើដំណើរដឹកភ្ញៀវទេសចរចឹងប៉ុន្តែអាវត្ថុអនុស្សាវរីយ៍នេះយើងនៅតែបន្តលក់ធ្វើលក់ដដែលប្រហែលជាបើគេផ្អាកយើងអត់អាចដំណើរការលក់អាហ្នឹងបានទៀតពីព្រោះអីភ្ញៀវគាត់មិនអាចមកអញ្ជើញមកលេងនៅហ្នឹងដែរប៉ុន្តែបើសំណុំពោអាចបានពជាបានអញ្ចឹងបើថាគាត់ជួសជុលនៅកន្លែងផ្សេងឬទុកពេលឲ្យពជាបុរាណនៅហ្នឹងប្រហែលជាមួយឆ្នាំជីវភាពគាត់នៅកន្លែងហ្នឹងប្រហែលជាអាចធូរធារជាងមុនប៉ុន្តែបើឥឡូវគាត់បិទថាប្រាប់ភ្លាមគាត់បិទភ្លាមអញ្ចឹងពជាបុរាណគាត់ពិបាករកការងារធ្វើនឹងអាចចំណាក់ទៅក្រៅស្រុកអីអញ្ចឹងណា